ជីមិនចប់ចិត្តណាហ៎ហ៎ជួយជីមតខុសហើយអញភ្លើងនេះហ៎អាយខុសអាយភ្លើងហ៎អូកុំបាយដល់ទៅនិមន្តអូអឺសូមព្រោះដល់ការមកសិន